រឿងសត្វគ្រានឹងស្រះទឹករបស់ស្ដេចខាតពីព្រេងងាយមានសួនច្បារដ៏ស្រស់ស្អាតមួយក្បែរអង្គរវត្តក្នុងសួននោះមានស្រះទឹកថ្លាឆ្វេងដែលជាទីគយគន់របស់ព្រះរាជាមានសត្វកង្កោបមួយក្បាលឈ្មោះលោកគ្រុងមានរោមពណ៌ឆើតឆាយនិងមោទនភាពចំពោះសម្រស់ខ្លួនណាស់ក្បែរនោះមានសត្វគប់មួយក្បាលឈ្មោះលោកខ្លីមានរោមសធម្មតាកំពុងតែឈរស្ងៀមស្ងាត់លោកគ្រុងតែងតែសើចចំអកឲ្យលោកខ្លីមើលណៃយកគុកលោកខ្លីឯងរើបានតែត្រីទូចៗប៉ុណ្ណោះរោមឯងក៏មិនស្អាតដូចរោមខ្ញុំដែរលោកគ្រុងនិយាយដោយកឯងក្អាងលោកខ្លីគ្រាន់តែងក់ក្បាលដោយអត់ធ្មត់ថ្ងៃមួយព្រះរាជាបានធ្លាក់ប្រកាយប្រឈួនត្រីជាទីស្រឡាញ់របស់ទ្រង់នៅក្នុងស្រះក៏បានលាក់ខ្លួននៅក្នុងភក់ជ្រៅៗមិនចេញមកក្រៅទៀតទេលោកគ្រុងមិនអាចរកត្រីទាំងនោះឃើញទេព្រោះជើងវែងៗរបស់វាគ្មានប្រយោជន៍ក្នុងភក់នោះអូធ្វើម៉េចទៅខ្ញុំមិនអាចជួយបានទេលោកគ្រុងនិយាយដោយអស់សង្ឃឹមរោមដ៏ស្អាតរបស់វាមិនអាចជួយរកត្រីក្នុងភក់នោះបានឡើយវាមានអារម្មណ៍អស់សង្ឃឹមណាស់លោកខ្លីឃើញដូច្នោះក៏សម្រេចចិត្តជួយជើងដ៏វែងនិងស្ដាងរបស់វាពិតជាស័ក្តិសមនឹងការដើរក្នុងភក់ណាស់ចំពុកដ៏វែងរបស់វាក៏អាចរោររកត្រីបានយ៉ាងងាយស្រួលលោកខ្លីធ្វើការមិនចេះនឿយហត់គាត់បានសម្អាតភក់និងដកស្មៅចេញពីស្រះបន្តិចម្ដងទោះបីជាការងារលំបាកយ៉ាងណាក៏គាត់នៅតែតស៊ូធ្វើវាដែរដោយសារការខិតខំរបស់លោកខ្លីស្រះក៏ចាប់ផ្ដើមថ្លាឡើងវិញត្រីជាច្រើនក៏ចាប់ផ្ដើមហើរចេញពីភក់ជ្រៅមកកាន់ទឹកថ្លាព្រះរាជាទ្រង់យាងមកទតស្រះទ្រង់ភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលឃើញត្រីជាទីស្រឡាញ់របស់ទ្រង់ហើរក្នុងទឹកថ្លាវិញលោកគ្រុងឈរមើលទាំងអៀនខ្មាស់ព្រះរាជាទ្រង់មានព្រះបន្ទូលថាលោកខ្លីញាក់ពិតជាមានតម្លៃណាស់ទ្រង់បានលើកដំកើងលោកខ្លីចំពោះការឧស្សាហ៍ព្យាយាមនិងចិត្តល្អរបស់វាលោកគ្រុងស្ដាប់ហើយមានអារម្មណ៍វិប្បសារដីយ៉ាងខ្លាំងចាប់ពីថ្ងៃនោះមកលោកគ្រុងបានរៀនមេរៀនដ៏មានតម្លៃវាបានដឹងថាតម្លៃពិតប្រាកដគឺស្ថិតនៅលើការមានប្រយោជន៍និងចិត្តល្អមិនមែននៅលើសម្រស់ខាងក្រៅឬមោទនភាពឡើយលោកខ្លីនិងលោកគ្រុងបានក្លាយជាមិត្តភក្តិល្អនឹងគ្នា